ទូរទស្សនិកជននៅក្នុងឱកាសនៃការអញ្ជើញជាអធិបតីនៅព្រឹកមិញនេះសម្តេចអធិបតីក៏បានរំលឹកបញ្ជាក់ជាថ្មីពាក់ព័ន្ធទៅនឹងសន្តិភាពដែលសម្តេចបានបញ្ជាក់ថាសន្តិភាពគឺជាទំនិញដ៏ធំបំផុតមួយសម្រាប់តេទៀងអ្នកវិនិយោគបរទេសបន្ថែមទៀតមកកាន់កម្ពុជាក្នុងនោះសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានរំលឹកថាសន្តិភាពស្ថិរភាពរបស់កម្ពុជាគឺជាទីតាំងយុទ្ធសាស្ត្រអាស៊ីនិងគោលនយោបាយដែលគ្រប់គ្រងនិងសម្រួលសេដ្ឋកិច្ចរបស់កម្ពុជាដែលបានផ្ដល់ជាជំរឿនឥតខ្ចោះសម្រាប់ការវិនិយោគពីសំណាក់បរទេសមកលើប្រទេសកម្ពុជានៅក្នុងពិភពលោកដ៏ច្របូកច្របល់នៅពេលបច្ចុប្បន្ននេះសន្តិភាពនិងស្ថិរភាពនយោបាយបានត្រឹមតែជាសក្តីបងប្រាថ្នាប៉ុណ្ណោះសម្រាប់ប្រទេសមួយចំនួនមិនមែនគ្រប់ប្រទេសទាំងអស់សុទ្ធតែមានសំណាងទទួលបានសន្តិភាពនិងស្ថិរភាពនយោបាយនោះទេសន្តិភាពគឺមានតម្លៃនិងជាទំនិញកម្រសន្តិភាពមិនអាចកើតឡើងតាមចិត្តចង់បាននោះទេសន្តិភាពទទួលបានតាមរយៈការយកចិត្តទុកដាក់និងការប្រាជ្ញាចិត្តដាច់ខាតខ្ញុំជឿជាក់ថាសន្តិភាពនិងស្ថិរភាពនយោបាយមិនមែនគ្រាន់តែជាការភាពតេទៀងសម្រាប់វិនិយោគិនប៉ុណ្ណោះទេប៉ុន្តែជាកត្តាដែលចាំបាច់ខានពំបានទី2កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចបើកចំហនិងសេរីបំផុតនៅអាស៊ីទាំងនេះមិនមែនគ្រាន់តែជាពីរបស់ខ្ញុំទេគោលនយោបាយទាំងនេះត្រូវបានចែងយ៉ាងពេញលេញនៅក្នុងការប្រាជ្ញាចិត្តរបស់យើងចំពោះ WTO និងនៅក្នុងច្បាប់និងបញ្ញត្តិបទបញ្ញត្តិរបស់យើងជាឧទាហរណ៍យើងបានផ្ដល់នូវភាពជាម្ចាស់អាជីវកម្មបរទេស 100% ដោយមានការរឹតបន្តឹងលើប្រាក់ចំណេញនិងការផ្ញើដើមទុនត្រឡប់ទៅវិញនោះទេដែលនេះជាចំណុចខុសគ្នាជាមួយប្រទេសមួយចំនួននៅក្នុងតំបន់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបញ្ជាក់បន្ថែមថាកម្ពុជាបានចំណាយពេលជាច្រើនឆ្នាំដើម្បីស្វែងរកស្ថិរភាពសន្តិភាពខណៈដែលប្រទេសខ្លះបានត្រឹមតែប៉ុនប៉ងប៉ុណ្ណោះសម្រាប់ពាក្យសន្តិភាពនេះមិនមែនគ្រប់ប្រទេសទាំងអស់ទេដែលទទួលបាននូវសុខសន្តិភាពខណៈដែលពាក្យសន្តិភាពនេះគឺជាទំនិញដ៏កម្រដែលមិនចេះតែកើតមានទេប្រសិនបើគ្មានការបដិញ្ញាចិត្តនិងយកចិត្តទុកដាក់ទេនោះ